ប្រទេសឥណ្ឌានិងប្រទេសបង់ក្លាដេសនៅពេលនេះគឺប្រទេសទាំងពីរបានធ្វើសន្និសីទដោះស្រាយបញ្ហាព្រំដែនជាមួយគ្នាឲ្យកាន់តែប្រសើរឡើងនិងបង្កើនការធ្វើពាណិជ្ជកម្មជាមួយគ្នាក្រុមសមាជិកចំនួន6នាក់របស់ប្រទេសបង់ក្លាដេសបានមកដល់រដ្ឋធានីត្រីថាពូរ៉ាស្ថិតនៅភាគអេសាននៃប្រទេសឥណ្ឌាកាលពីថ្ងៃប្រហ័សម្សិលមិញដើម្បីចូលរួមនៅក្នុងសន្និសីទជំរុញឲ្យមានការដោះស្រាយចំនួនព្រំដែននិងបង្កើនទំនាក់ទំនងទ្វេភាគីអបសារឡើងវិញរវាងប្រទេសទាំងពីរដែលនៅក្បែរខាងគ្នានោះសន្និសីទបែបនេះត្រូវបានធ្វើឡើងចំនួន2ដងនៅក្នុងមួយឆ្នាំដែលនៅលើនេះត្រូវធ្វើឡើងនៅតំបន់អាកាតាឡាពិភាក្សាអំពីចំណុចព្រំដែនអន្តរជាតិសម្រាប់ប្រទេសទាំងពីរក៏ដូចជាការធ្វើទំនាក់ទំនងផ្នែកពាណិជ្ជកម្មនិងសេដ្ឋកិច្ចផងដែរសេចក្តីរាយការណ៍ឲ្យដឹងថាសន្និសីទលើកទី2ត្រូវបានធ្វើឡើងនៅទីក្រុងដាកានិងមានគម្រោងពិភាក្សាផ្សេងៗជាច្រើនទៀតនេះគឺជាសន្និសីទជាថ្មីមួយទៀតរវាងបង់ក្លាដេសនិងអភិបាលរដ្ឋត្រីពូរ៉ារបស់ឥណ្ឌាបានធ្វើឡើងអស់រយៈពេលជាង64ឆ្នាំកន្លងមកនេះនេះពេលថ្មីថ្មីនេះមានការបង្កើនលើផ្នែកពាណិជ្ជកម្មរវាងប្រទេសទាំងពីរថែមទៀតយ៉ាងច្រើននៅក្នុងឆ្នាំនេះរយៈពេល2ឆ្នាំកន្លងមកនៃឆ្នាំ2010និង2011ការធ្វើពាណិជ្ជកម្មមានចំនួនជាង5000លានដុល្លារអាមេរិកដែលមានការនាំចូលទំនិញទៅក្នុងប្រទេសឥណ្ឌាមានចំនួនកើនឡើងរហូតដល់ 68% និងការនាំចូលទំនិញទៅក្នុងប្រទេសបង់ក្លាដេសមានចេញពីឥណ្ឌាបានកើនឡើងចំនួន 43% លើសពីឆ្នាំផ្សេងៗ